We'll come back to another tutorial to share with you how to understand about definition of Windows Server. Okay, and also I will describe detail about it. ជំរាបសួរអ្នកនរគ្នានៅក្នុងវីដេអូនេះដែរសូមជួយការបង្ហាញអ្នកនរគ្នាទាក់ទងពីរបៀបនៅក្នុងការបែងចែកនៃទូនីតិនីមួយៗរបស់ server ថាតើ server វាមាន server អ្វីខ្លះហើយមានទូនីតិអ្វីខ្លះបាទអញ្ចឹង server គឺមានច្រើនណាបាទអូខេអញ្ចឹង server ដែលនៅស្រុកខ្មែរយើងប្រចាំនិយមគឺទី1គឺទាក់ទងជាមួយនឹង primary domain controller PDC ឬក៏យើងនិយាយថា domain name controller ឬក៏ DC Active Directory AD service server bus អូខេអញ្ចឹងមានថាវាគឺជាម៉ាស៊ីនមេមួយបាទគឺជាម៉ាស៊ីនមេដំបូងគេបំផុតសម្រាប់គ្រប់គ្រងរាល់ SAM database អញ្ចឹង SAM database ហ្នឹងគឺមានដូចជា object បាទ OU user group domain script profile database មានថានៅពេលដែល user របស់យើងចូលមកកាន់ computer របស់យើងមួយហ្នឹងណាឧទាហរណ៍ថានេះម៉ាស៊ីនអីហ្នឹងគឺមានទាំងអស់វាផ្ដល់ឲ្យលើ SAM database ហ្នឹងគឺមានជា profile បាទជា organize ជា user បាទជា object ជា group អីជា domain ជា script អីផ្សេងៗហ្នឹងគឺវាមាននៅក្នុងហ្នឹងទាំងអស់អញ្ចឹងណាបាទហើយកុំព្យូទ័រ client និងកុំព្យូទ័រ server ដទៃទៀតអញ្ចឹងវាមិនមែនមានន័យថាវាចាប់តែ client ទេវាអាចចាប់ជាមួយនឹង server ដទៃទៀតក៏បានដែរណាវាព្រោះថា server ផ្សេងៗទៀតវាមក register ជាមួយនឹងគេថា primary domain ហ្នឹងដែលគេថា Windows Server ដំបូងគេបំផុតហ្នឹងណាបាទអូខេអញ្ចឹងបន្តមកទៀតគឺយើងនិយាយតាក់ទងជាមួយនឹងនេះអ្នកនរគ្នាយើងឥឡូវយើងចូលទៅកាន់ថាតើអា server តាក់ទងជាមួយនឹង AD ឬក៏ដូចជា primary អូខេ primary domain name controller ណាវាមិនណាហ្នឹងហើយនេះអញ្ចឹងវាគឺជា primary domain controller គឺដំបូងបំផុតហ្នឹងគឺមាន service មួយហ្នឹងណាមាន service មួយហ្នឹងដើម្បីធ្វើការផ្គត់ផ្គង់ដើម្បីធ្វើការឲ្យ user ទាំងអស់ធ្វើការ join មកកាន់ណាបាទអញ្ចឹងវាគឺជា server mail ដំបូងគេបំផុតណាបាទអូខេឥឡូវយើងចូលទៅដល់ចំណុចមួយទៀតគឺទាក់ទងជាមួយនឹង additional domain controller គឺ ADC គឺ backup domain controller BDC ណាអញ្ចឹង B គឺវាស្មើថា backup ហើយ D ស្មើទៅនឹង domain C controller សម្រាប់ធ្វើការ backup រាល់ active directory domain name ឬ SAM database ពីម៉ាស៊ីន server PDC DC AD ប៉ុន្តែវាមិន backup data ទេនៅពេលដែលកុំព្យូទ័រដើរតួនាទីជា PDC DC AD code ពេលនោះកុំព្យូទ័រដើរតួជា ADC BDC នេះនឹងធ្វើការចំណុះវិញម្ដងអញ្ចឹងជាអ្នកគ្រប់គ្រងរាល់ម៉ាស៊ីនកុំព្យូទ័រ client ទាំងអស់ទៀតមានថាម៉ាស៊ីនមួយនោះខូចវានឹងចាប់ដើមធ្វើការដើរតួជំនួសតែម្ដងអូខេហ្នឹងហើយអញ្ចឹងវាស្រដៀងគ្នាជាមួយនឹងprimary domain name controller ដែរក៏ប៉ុន្តែនៅក្នុង additional domain controller នេះវាស្មើនឹងទី2វាថាមួយនោះខូចអានឹងចាប់ដើមដើរតួជំនួសហ្មងអញ្ចឹងណាចំណុចមួយទៀតគឺជាមួយតាក់ទងជាមួយនឹង file server ណាអញ្ចឹងនេះ file server នោះគឺវាមានទូនាទីប្រើសម្រាប់មានថាគ្រប់គ្នាមានថាម៉ាស៊ីនមួយហ្នឹងគឺវាផ្គត់ផ្គង់តែ file server ទេមានថាផ្គត់ផ្គង់តែ file ទេមានថារាល់ឯកសាររាល់ file អីផ្សេងៗហ្នឹងគឺយើង store ទៅលើហ្នឹងហើយ user ធ្វើការ access គឺមក access ទៅលើម៉ាស៊ីនមួយហ្នឹងរាល់ user ទាំងអស់ប្រហែលអ្នកមិនថា100អ្នកមិនថាប្រហែលអ្នកដល់ពេលមកទាញមកទាញចូលទៅម៉ាស៊ីនមួយហ្នឹងទេអញ្ចឹងវាមានទូនាទីផ្សេងគ្នាណាអាមួយprimary domain name ហ្នឹងគឺប្រើសម្រាប់ផ្ដល់ឲ្យ user មកនេះទាក់ទងជាមួយនឹង folder ទាក់ទងជាមួយនឹងឯកសារអីផ្សេងៗអញ្ចឹងណាគឺវាមកធ្វើការជាមួយនឹង file server នឹងទាំងដងណាបាទអញ្ចឹង file server គឺប្រើសម្រាប់ទុកអត្ថន័យរកម៉ាស៊ីន client សម្រាប់ដល់ភាពងាយស្រួលលើម៉ាស៊ីន client យកឯកសារមកដាក់ទៅលើម៉ាស៊ីន server ឬទាញពី server មកដាក់
មកប្រើប្រាស់ទៅលើម៉ាស៊ីន client វិញបានហើយលើចំណុចមួយទៀតគឺតាក់ទងជាមួយនឹង mail server អញ្ចឹងមុននឹងចូលទៅដល់ mail server យើងនិយាយជាមួយនឹង file server បានច្បាស់សិនអញ្ចឹងមានន័យថាចេះនៅពេលដែលម៉ាស៊ីនមិនថា user មិនថា client ដែលមាន access ទៅលើ network ទេអញ្ចឹងគាត់ធ្វើការទៅលើម៉ាស៊ីនគាត់ទៅឯកសារហ្នឹងវាធ្វើការ copy មកចូលទៅលើម៉ាស៊ីន file server របស់យើងហើយម៉ាស៊ីន file server យើងហ្នឹងក៏អាច share ដែរអញ្ចឹង user អាចមក copy file ណាមួយនៅក្នុងម៉ាស៊ីន server ហ្នឹងអញ្ចឹងវា transfer data ទៅនៃរបស់វាហ្នឹងគឺវា package វាណាគឺវាដំណើរការបែបហ្នឹងគឺ flow chart របស់វាហ្នឹងគឺ copy ចូលឡើងទៅលើម៉ាស៊ីនតែមួយហ្នឹងអញ្ចឹងយើងអាចដាក់នេះជា file server អញ្ចឹងទៅនេះជា file additional domain controller ឬក៏ extension ណាគឺជា mail server ជាដើមហ្នឹងទៅអូខេឥឡូវយើងនិយាយតាក់ទងជាមួយនឹង mail server mail server អូខេតាក់ទងជាមួយនឹង mail server គឺវាមានតួនាទីតែម្យ៉ាងគត់មានថាគឺបង្កើតមកថាទុកគ្រប់គ្រងរបស់បណ្ដាញ email ដូចជាបិទ send review តាមដានសកម្មភាពម៉ាស៊ីន client send review ងាយ backup អូខេ data store email កាត់បន្ថយ bandwidth internet ពេលអ៊ីនធឺណិតដាច់ម៉ាស៊ីន client ក៏អាច send SMS នឹងទុកពិនិត្យទៅលើ SMS ដែលបានចូលពីគេមកដែរចំពោះ mail server នេះត្រូវបានគេភ្ជាប់ទៅកាន់ computer server PDC ឬក៏ DC ឬក៏ AD ជាលក្ខណៈ joint domain ដូច computer client ដែរមិនមែនដំឡើងទៅជា PDC DC AD ទេមានថាគឺវា joint ចូលទៅកាន់ម៉ាស៊ីន additional domain និង control លើដូចគ្នាណាបាទអញ្ចឹងគឺប៉ុន្តែទូនាទីរបស់វាគឺប្រើសម្រាប់តែ mail server តែប៉ុណ្ណោះណាអូខេចំណុចមួយទៀតគឺតកតងជាមួយនឹង client បាទ client server បាទអូខេចូលមក client អូខេអញ្ចឹង client ប្រភេទ client server នេះគឺជាសំដៅទៅលើម៉ាស៊ីនមានថា client មានថា client ឬក៏មិនថា client ឬក៏ server ទេគឺមានថាម៉ាស៊ីនយើង server គឺយើងមានម៉ាស៊ីនមេធំមួយអញ្ចឹង server នេះវាអាចភ្ជាប់មកម៉ាស៊ីន server ធំហ្នឹងទៅអញ្ចឹងហើយយើងអាចមាន client សម្រាប់ធ្វើការភ្ជាប់មកកាន់ server សុំតន័យសុំអីសុំ resource ផ្សេងអញ្ចឹងណាអញ្ចឹងមានថានៅក្នុងនឹងដែរគឺសំដៅទៅលើម៉ាស៊ីន Windows ណាម៉ាស៊ីន computer client ផ្សេងដែលមានបានដំឡើងទៅលើ Windows មិនថា Windows XP Windows Server 2003 2008 Linux ឬក៏ម៉ាស៊ីន client អ្វីទេគឺជាអ្នកដែលស្នើសុំអ្វីមួយពីម៉ាស៊ីន server ហើយម៉ាស៊ីន server គឺជាអ្នកឆ្លើយតបរាល់នៅអ្វីដែលម៉ាស៊ីន client បានស្នើសុំឬចង់បានហើយការប្រើប្រាស់នៅលើ computer client អាស្រ័យទៅលើម៉ាស៊ីន server ជាអ្នកកំណត់ឲ្យថាតើប្រើបានឬក៏ប្រើមិនបានបើមិនជា client មេម៉ាស៊ីនមេមិនផ្ដល់ឲ្យទេគឺយើងអាចប្រើបានទេណាអញ្ចឹងវាទាមទារ username និង password ថែមទៀតផងបន្តមកទៀតគឺ database server database អូខេអ្វីទៅគេហៅថា database server អូខេជា database server គឺសម្រាប់ផ្ទុករាល់ database ទាំងអស់ពីម៉ាស៊ីន client ដែលបានបញ្ចូលទៅនៅតាមរយៈកម្មវិធីគ្រប់គ្រង database ហើយការងារភ្ជាប់ម៉ាស៊ីន client ទៅកាន់ម៉ាស៊ីន server តាមរយៈ ODBC SQL server ឲ្យ call ជាដើមណាឬក៏ PHP ឬក៏កម្មវិធី extension អញ្ចឹងជាដើមហ្នឹងទៅអញ្ចឹង database server នេះត្រូវបានគេតបភ្ជាប់ទៅកាន់ computer server PDC DC AD ជាលក្ខណៈ joint domain ដូចជា computer ផងដែរអូខេអញ្ចឹងមានថាសម្រាប់គឺស្ថានធំទៅសាកលវិទ្យាល័យអីចឹងគេប្រើ database ហើយណាអញ្ចឹងគេអត់ប្រើ Excel ទេចំណៃញ៉ៃក្នុងការរកទេគឺគេប្រើ database ហើយដើម្បីធ្វើការសរសេរកូដស្អីទៅគឺវាមាន file ទំហំតូចមែនទែនហើយធ្វើការសរសេរអីគឺងាយស្រួលធ្វើការរុករយគឺងាយស្រួលអូខេហើយវាមិនធំដូចជា file Excel ទេfile Excel យើងទុកកាន់តែយូរវាកាន់តែធំអញ្ចឹងវាធ្វើឲ្យ attach របស់វាហ្នឹងវាពិបាកក្នុងការ transfer ឬក៏ពេលខ្លះវាមានបញ្ហា error ដូចគ្នាដែរចំណុចមួយទៀតគឺតកតងជាមួយនឹង application server គេបងប្អូនស្បលើ application server នេះគឺសំដៅទៅលើ server មួយដែលយើងផ្ទុកសម្រាប់តែកម្មវិធីទេមានថានៅពេលដែលម៉ាស៊ីនមួយចាប់ដើម client ដែល join domain name ជាមួយនឹង computer យើងហើយនៅពេលគាត់ធ្វើការ login អញ្ចឹង computer client ហ្នឹងនឹងទទួលបាន application ដែលយើងបានដំឡើងឲ្យ automatic តែម្ដងមិនបាច់ចាំដំឡើងទៀតទេអូខេអញ្ចឹងគឺជាម៉ាស៊ីន 4K ម៉ាស៊ីនកម្មវិធីប្រើប្រាស់ទៅលើម៉ាស៊ីន client ដែលស្វ័យប្រវត្តិមានន័យថារាល់ម៉ាស៊ីន client ទាំងអស់មិនបាច់ចាំ set up កម្មវិធីទេគឺម៉ាស៊ីន server យើងនឹងដំឡើងឲ្យ automatic តែម្ដងគាត់ធ្វើការ login វាដំឡើងឲ្យ automatic ស្វ័យប្រវត្តិអូខេមួយទៀតគឺតកតងជាមួយនឹង web server អូខេ web
server web server គឺជាម៉ាស៊ីនណាគឺជា server មួយប្រើសម្រាប់ទុកអ៊ីនធឺណិតអូខេ intranet database លក្ខណៈជា web application ទៅបានដំណើរការទៅលើ web browser ដែលប្រើប្រាស់នៅ protocol AES DNS HTTP HTTPS FTP Apache WAM អូខេ exam PP ជាដើមឡាអូខេហ្នឹងហើយអញ្ចឹងវាប្រើសម្រាប់មុខងារតែសម្រាប់ម៉ាស៊ីនគេអ្នកដែលគេមានបទចិត្តធំគឺគេដាក់ម៉ាស៊ីនមួយផ្នែកគឺតែម៉ាស៊ីនមួយផ្នែកគេដាក់លុបឡំទេតែបើសិនជាយើងមិនសូវមានគឺយើងអាចដាក់បានក៏ប៉ុន្តែវាធ្វើឲ្យម៉ាស៊ីនរបស់យើង slow ឬក៏ដំណើរការរបស់យើងមិនសូវស្រួលអញ្ចឹងណាមួយទៀតគឺទាក់ទងជាមួយនឹង DNS server DNS server អូខេអ្វីទៅហៅថា DNS server អូខេហ្នឹងហើយអញ្ចឹង DNS server ហ្នឹងគឺសំដៅទៅលើបែបនេះណាអ្នកគ្នាអូខេDNS server definition អូខេ domain name service វាមកពាក្យពេចន៍ថា domain name service ហើយវាប្រើសម្រាប់អូខេ internet and equivalent of phones book ដែល maintain a directory of domain name and translate them to the internet protocol អូខេមានន័យថា DNS ហ្នឹងវាគឺជា domain name មួយដែលវាផ្ដល់ដោយសារតែពីមុនមកគេផ្ដល់ជាលេខញ៉ៃអញ្ចឹងយើងវាងការចាំហ្នឹងអញ្ចឹងវាផ្ដល់កន្លែង DNS ហ្នឹងមកដើម្បីយើងវាយគាត់ទៅវាយអា protocol មកគឺវាបំលែងអាទំន័យហ្នឹងឲ្យវាស្រួលក្នុងការយល់អញ្ចឹងណាចឹងលេខកណ្ដាលថា all from domain name are easy for people to remember complete or matching access website address អញ្ចឹងឧទាហរណ៍ថាចេះធម្មតាអ្នកនរគ្នានៅក្នុង website នីមួយៗគឺវាមានអាលេខវាញ៉ៃអីជាដើមអញ្ចឹងណាអញ្ចឹងគាត់អត់ចាំទេដើម្បីចាំឧទាហរណ៍ថាចង់បាននេះមួយគឺត្រូវមានលេខមកបន្ទាប់មាន A B C D Q អញ្ចឹងទៅអញ្ចឹងយើងអត់ចាំដល់ពេលអញ្ចឹងគេបំលែងពួកហ្នឹងវាទៅជាអក្សរវិញនិយាយថាឥឡូវខ្មែរ free Google ខ្មែរ .com ឬក៏ខ្មែរ agriculture ឬក៏ខ្មែរអង្គរវត្តអីចឹងណាអញ្ចឹងយើងមិនចាំលេខអីទេគឺមានថាវាយទៅ address ហ្នឹងគឺវា automatic score តែម្ដងអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹង this is the necessary because strong domain name are easy for people to remember computer or machine access website based on IP address អូខេអញ្ចឹងយើងអាចវាយតាមរយៈ IP address អញ្ចឹងទៅបាទវាមាន definition ច្រើនអ្នកនរអាចចូលទៅមើលបាននេះអូខេ DNS server is type of name server edit manage ធ្វើការគ្រប់គ្រងធ្វើការថែទាំហើយដំណើរការទៅលើអ៊ីនធឺណិតនៅ domain name ហើយវាគឺជា associate អូខេធ្វើការ record ដំណើរការមួយធ្វើការថតទុកហើយដែលពាក្យ DNS server គឺវាជាប្រភេទ primary component ដែល implement DNS domain name system protocol and provision domain name solution service web host and client on IP based network អូខេអញ្ចឹងប្រភេទ server ខ្ញុំសូមលើកបង្ហាញប៉ុណ្ណឹងសិនណាអញ្ចឹងសម្រាប់តាក់ទងជាមួយនឹង DNS server ហ្នឹងគឺមានថាវាខ្ញុំយើងអាច check ទៅលើនៅក្នុង Google បានជាច្រើនបន្ថែមទៀតគឺវាមាននិយមន័យច្រើនដែលយើងអាចធ្វើការសិក្សាស្រាវជ្រាវអូខេអញ្ចឹងសម្រាប់វីដេអូតាក់ទងជាមួយនឹង DNS server ដែលត្រូវបានបញ្ចប់អូខេអញ្ចឹងអរគុណច្រើនហើយនៅវីដេអូបន្តយើងនឹងជួបគ្នានៅតាក់ទងអំពីការសិក្សាទៅលើ Windows Server នឹងបន្ថែមទៀតអូខេដែលយើងនិយាយនៅវីដេអូបន្តអូខេអញ្ចឹងគណៈពេលនេះខ្ញុំ Rorfin សូមអរគុណសូមជម្រាបលា